សូមជម្រាបសួរបងតើបងមានឈ្មោះអ្វីហើយនៅទីកន្លែងណាដែរបងខ្ញុំឈ្មោះណែលវ៉ាតខ្ញុំរស់នៅបឹងទំពុនសំសល់មួយបងបាទតើបងយល់យ៉ាងណាចំពោះការប្រើប្រាស់ជាមួយនឹងប្រភេទបាកង់3បាចាយរបស់យើងបាទបាទតាំងពីខ្ញុំប្រើបាចាមកខ្ញុំតាំងពី2017មកខ្ញុំឃើញថាវាគុណភាពល្អលេខ1ហ្មងខ្លាំងបាទបាទក៏ហ្គាសបងហ្គាសក៏ស៊ីសំចៃដល់យើងដែរបាទចុះបងចំពោះគ្រឿងបន្លាស់របស់យើងវិញបាទចំពោះគ្រឿងបន្លាស់មានន័យថាសបោ24ខេត្តក្រុងបាទជាចុងក្រោយតើបងមានពេលពេចផ្ដាំញ៉ាតើអតិជនយ៉ាងណាដែរបងបាទចំពោះអតិជនចំនួនក្រោយបើចង់ប្រើចូលជ្រើសរើសកង់3បាចាលំដាប់លេខ1ហ្មងបាទបាទអរគុណច្រើនបងបាទអរគុណច្រើនបាចាឈិនមុខគេទូទាំងប្រទេសខាងសេវាកម្មជួសជុលនិងគ្រឿងបន្លាស់